ខ្ញុំឈ្មោះឌួងថងអាយុប៉ុន្មានខ្ញុំអាយុ54ខ្ញុំនៅភូមិរហាសួរបាទភូមិព្រៃលួងស្រុកស្រុកឯកភ្នំខេត្តបាត់ដំបងចាគេទីអត់នៅផ្ទះនៅផ្ទះដែរចាំតិចតិចរត់ចាំថាគេយកពេលយប់ប្រឡប់យីម៉ោងពេល8ឯហ្នឹងទៅគេបដើគ្នាជួយអញ្ចឹងទៅ4មួយខ្សែ4 10នាក5 10នាកអីចឹងទៅរាល់ល្ងាចទៅជួការខានជួការបដើអញ្ចឹងទៅណាបាទចាប់អញ្ចឹងឯងគេយកតវាយចោលនឹងដោកនឹងដោកតយងគេហៅនឹងតយងអីដូចថាសម័យឲ្យខ្ញុំឡើងឆ្នោតហ្នឹងពេលយប់ឡើងប្រឡប់ប្រឡប់ឡើងគេបដើគ្នាទៅវាយគេហៅនឹងគេហៅទួលត្មឹកអត់ទុណែកន្លែងខ្សែបាក់រែកឡើងហ្នឹងខ្ញុំនៅនឹងបាក់រែកបាទចាប់ច្បាស់បាទហើយមានអីបបងកោមកកំប៉ុងលេខតគូនមកផ្ទះថ្នោតចែកគ្នាចឹងឯងកាលទៅគេអ្នកផ្សេងទៅហាល់ហ្នឹងសម័យទឹកកលេធំហ៎បាទរាវអត់ឯងមើលក្តិលចែកក្តិលសគូអញ្ចឹងទៅយកមកហូបលេខបោលេខស្អីហូបទៅចឹងហើយចាស់ចាស់ឈឺសបោគ្រុនញាក់កាសេរីហ្នឹងហ៎គ្រុនញាក់មានថ្នាំណាលេបមានតែត្រួយស្ដៅត្រួយអីហ្នឹងឯងបុកទៅច្បាច់ទៅផឹកទៅត្រួយស្ដៅស្វាយនឹងបុកទៅត្រួយស្ដៅហូបគ្រុនញាក់គ្រុនពីស្វាយនឹងក្បោញាក់គ្រុនញាក់គ្រុនស្ដៅនឹងហូបទៅត្រួយស្ដៅបុកទៅស្ដៅមានឆ្នាំណាគេបើកឲ្យយើងបើកបើកគាត់តែអ្នកខ្លះគេមានលុយមានលុយទៅទៅទិញនៅតែពេតដូចថាពេតយើងទីដើមគេមានឆ្នាំលួចលាក់លក់អីចឹងទៅមកលេប4ប្រាក់ណែមកជីពីជីអញ្ចឹងទៅមានលក្ខណៈយើងដឹងថាពេទ្យនៅភូមិនឹងពីសម័យមុនមានក្លាប់ចាក់ឆ្នាំណាអីគេអញ្ចឹងយើងអ្នកណាដែលគេមានសល់មាសសល់អីទៅគេលួចដោអូលួចដោមាសមកប្រាក់ប្រមាណឬមកអំពូលប្រមាណអីហ្នឹងយកមកលេបមកអីអញ្ចឹងណាឲ្យក្មេងខ្ញុំគាត់អ្នកឈឺគាត់ទៅតែលួចដោអញ្ចឹងណាអូបងអូនថ្លៃខ្ញុំឲ្យឈឺអញ្ចឹងទៅលួចដោអស់មាសអឺសុខភាពខ្ញុំសង្ហើយឈឺលេបឆ្នាំបេះដូងចាំការរាល់ខែខែ8 100,000 អូមានបញ្ហាបេះដូងចាបាទបាទយកមកឆ្នាំ2ឆ្នាំហើយលេបឆ្នាំប្រចាំ2ឆ្នាំអូ2ឆ្នាំហើយចាខែ8 100,000អញ្ចឹងចាកាលដែលមិនតាន់លេបវាធ្ងន់ដែរដល់សង្ហើយយកលេបឆ្នាំទៅដូចវាធូរដែរយើងធ្វើការកើតខ្លះអត់ខ្លះអញ្ចឹងណាថ្ងៃក្តៅខ្លាំងយើងហត់យើងឈប់ទៅព្រឹកនេះយើងធ្វើទៅបាទបាទព្រឹកនេះតិចធ្វើទៅណាចាបាទបាទថ្ងៃនេះអរគុណប៉ុណ្ណឹងឯង